ស្វាគមន៍ពុកម៉ែបងប្អូនមកបាទទស្សនានៅការឲ្យតម្រុយលេខឆ្នោតខ្មែរសម្រាប់ថ្ងៃទី5ខែ3ឆ្នាំ2021នេះបាទឥឡូវនេះយើងកុំឲ្យខាត់ពេលយើងមកចូលមកតម្រុយតែម្ដងហើយមុនចូលមកតម្រុយបាទសូមបងប្អូនជួយចុចរូបមេដៃឡើងលើឲ្យបងប្អូនអ្នកមួយហើយនឹងចុច Subscribe ហើយចុច Chew បាទឬចុចសញ្ញារំដងដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទឥឡូវនេះមកមើលតម្រុយសម្រាប់ថ្ងៃនេះតែម្ដងគឺថ្ងៃទី5មកយើងមកម៉ោង10 35/2/3921/063បាទអង្គ3បាទសម្រាប់ម៉ោង1បាទម៉ោង1គឺ4979បាទ024អង្គ40បាទហើយសម្រាប់ម៉ោង3បាទម៉ោង345គឺ8210គុណបាទ510គុណអង្គ8បាទហើយម៉ោង6គឺ3687/2/87អង្គ30បាទហើយសម្រាប់ម៉ោង745នាទីបាទ745នាទីគឺ9គុណ67 767អង្គ9បាទហើយមួយទៀតចុងក្រោយគឺ VIP ឆ្នាំវៀតណាមមក VIP ឆ្នាំវៀតណាមនេះបានឲ្យ72បាទ12គុណផងបាទ272វាលេខ125គុណនឹង72គុណមកអូខ្ទង់10បាទអូខ្ទង់10អញ្ចឹងហ្នឹងមានតែប៉ុណ្ណឹងទេមកជូនបងប្អូនហេងហេងបាទហើយកុំភ្លេចចុច Subscribe បងអ្នកមួយផងអរគុណជម្រាបលា